របៀបស្លម្ជូរត្រីប្រាបងប្អូនប៉ុន្តែខ្ញុំយកកង់ខាងក្បាលដូចថាពាក់កណ្ដាលខាងក្បាលអញ្ចឹងមានក្បាលហើយនឹងមានខ្លួនខ្លះចាឥឡូវមានត្រីប្រាមានគល់លក្រីម្ដេងល្មៀតខ្ទឹមសស្លឹកក្រូចសើចស្លឹកកន្ទ្របម្ទេសវែងហ្នឹងបងប្អូនហើយនេះម្ជូរអំពិលចាខ្ញុំប្រើម្ជូរអំពិលព្រោះខ្ញុំអត់មានសណ្ដានហើយនេះម្ទេសហឹរបើបងប្អូនណាគាត់ចង់ហឹរគាត់បន្ថែមបានបើសិនជាមិនចូលចិត្តហឹរក៏មិនបាច់ប្រើដែរបងប្អូនចានេះប្រហុកចាឥឡូវឃើញថាត្រីយើងនៃនឹងគ្រឿងក្រូវបានដាក់ចិត្តគ្នាហើយខ្ញុំមកហាន់គល់លក្រីដើម្បីយកវាទៅបុកបងប្អូនចានេះជាម្ដេងនេះខ្ញុំហាន់ជាចំណិតស្ដាងដើម្បីយកទៅបុកជាមួយនឹងគ្រឿងចាម្ដេងរបស់ខ្ញុំនេះខ្ចីល្អណាបងប្អូនពីព្រោះខ្ញុំដាំដោយខ្លួនឯងគល់លក្រីម្ដេងល្មៀតខ្ញុំដាំដោយខ្លួនឯងបងប្អូនអញ្ចឹងល្មៀតថ្ងៃនេះវាអត់សូវធំប្រហែលទេខ្ញុំកោះយកខាងលើបន្ទាប់មកបុកចូលគ្នាហើយខ្ញុំដាក់ខ្ទឹមសចាខ្ទឹមសហើយបានខ្ញុំហាន់ស្លឹកក្រូចហ្នឹងដើម្បីដាក់បុកជាមួយនឹងគល់លក្រីល្មៀតអីហ្នឹងបងប្អូនចាល្មៀតម្ដេងអីបុកបញ្ចូលគ្នាអញ្ចឹងស្លឹកក្រូចខ្ញុំចូលចិត្តបុកអញ្ចឹងដើម្បីឲ្យវាសាយក្លិនចារួចហើយដាក់ម្ទេសមួយគ្រាប់ទៅចាឥឡូវគ្រឿងយើងបុករួចហើយខ្ញុំដាក់ចានទុកមួយឡែកសិនបងប្អូនឥឡូវមកមើលអំពិលទុំខ្ញុំចាក់ទឹកក្តៅបន្តិចទៅឲ្យវារៀងរីកណាបងប្អូនចាឥឡូវចាប់ផ្ដើមហាន់ត្រីជាកង់ហើយអញ្ចឹងខ្ញុំបានតែ3កង់ឯត្រីហើយនឹងក្បាលប៉ុណ្ណោះបងប្អូនចាដាក់ចូលឆ្នាំងមកហើយយកប្រហុកមកចិញ្ច្រាំចាជាធម្មតាប្រហុកនេះខ្ញុំប្រើដោយថាបរិមាណតាមរបៀបរបបដែលខ្ញុំចូលចិត្តណាបងប្អូនមិនតិចពេកហើយក៏មិនច្រើនពេកឥឡូវដាក់ប្រហុកចូលហើយក៏ដាក់គ្រឿងដែលយើងបុកហើយចូលជាមួយនឹងគ្នាទៅចាបន្ទាប់មកទៀតមកដូចថាជ្រុំអំពិលទុំយកតែទឹកវាប៉ុណ្ណោះបងប្អូនចារីឯគ្រាប់យើងបោះវាចោលណាចាឥឡូវដាក់ម្ជូរអំពិលរួចហើយខ្ញុំដាក់អំបិលដាក់ម្សៅស៊ុបបន្តិចប៊ីចេងនិងស្លឹកក្រូចនេះខ្ញុំដាក់បន្ថែមវាទៀតដើម្បីកាត់ឆ្អាបបងប្អូនចាហើយពេលដែលឆ្អិនហើយយើងអាចស្រង់វាចោលមកបងប្អូនចាស្រង់ចេញហើយស្លឹកកន្ទ្របអ្វីដែលខ្វះមិនបាននោះគឺស្លឹកកន្ទ្របបងប្អូនចាហើយម្ទេសហឹរនេះខ្ញុំហាម្ទេសហឹរដែរម្ទេសប៉ាន់ម្រាមដៃបងប្អូនចាប៉ុន្តែវាមិនហឹរខ្លាំងដូចទូចទេបងប្អូនចាខ្ញុំដាក់ជាមួយគ្នាមកហាន់ជាចំណិតស្ដាងដាក់ជាមួយគ្នាហើយយើងយកស្លាបព្រាច្បល់វាតិចអញ្ចឹងមកបងប្អូនហើយបន្ថែមទឹកតន្តិចបានហើយចាកុំដាក់ទឹកច្រើនបើសិនជាដាក់ទឹកច្រើនដូចឆ្អាបបងប្អូនចាឥឡូវខ្ញុំចាប់ផ្ដើមដាក់លើចង្ក្រានហើយបាត់កម្របវាទៅហើយយើងឲ្យវាពុះសិនចាំលើករលាក់វាពីព្រោះបើសិនជាយើងយកវែកគោមានន័យថាត្រីយើងបែកខ្ទេចខ្ទីអស់ហើយបងប្អូនចាជាធម្មតាពេលដែលខ្ញុំស្លត្រីប្រាខ្ញុំតែងតែលើករលាក់វាពីព្រោះខ្ញុំអត់ចង់យកវែកគោទេខ្លាចបែកសាច់ត្រីអញ្ចឹងណាបងប្អូនចានេះជាទំនៀមទម្លាប់ដែលខ្ញុំធ្វើម្ហូបដល់ពេលយើងរលាក់វាដូចថារីងទឹកហើយខ្ញុំក៏បន្ថែមទឹកតាមបរិមាណដែលខ្ញុំចូលចិត្តណាបងប្អូនតិចក៏មិនតិចពេកហើយច្រើនក៏មិនច្រើនពេកឥឡូវឃើញថាសម្លម្ជូរត្រីប្រារបស់យើងឆ្អិនហើយបងប្អូនចាទៅហូបទាំងអស់គ្នាចាតំណងណាបងប្អូនចាឥឡូវខ្ញុំចាប់ផ្ដើមដួសដាក់ចានហើយចាវារៀងដូចថាផុយខ្លាំងពេកខ្ញុំរងាស់វារៀងយូរបងប្អូនចាអញ្ចឹងវារៀងផុយឥឡូវមានទាំងកង់ត្រីមានទាំងក្បាលបងប្អូន